ជនជាតិចិនពីរក្រុមបង្កអំពើហិង្សាវាយកាប់ចាក់គ្នាបណ្តាលឲ្យស្លាប់បាត់បង់ជីវិតម្នាក់ត្រូវអាវុធហត្ថរាជធានីភ្នំពេញបញ្ជូនទៅតុលាការទាំងពីរក្រុមនៅព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2024កម្លាំងជំនាញនៃការិយាល័យព្រហ្មទណ្ឌកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបញ្ជូនជនសង្ស័យជាជនជាតិចិនចំនួន6នាក់ទៅសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធករណីវាយកាប់ចាក់គ្នារហូតបណ្តាលឲ្យស្លាប់បាត់បង់ជីវិតម្នាក់គូបញ្ជាក់ដែរថាការពីវេលាម៉ោង 00:30 នាទីឈានចូលថ្ងៃទី25ខែកញ្ញាឆ្នាំ2024មានអំពើហិង្សាមួយបានកើតឡើងបង្កដោយក្រុមជនសង្ស័យជាជនជាតិចិនចំនួន2ក្រុមម្ខាងមានគ្នា7នាក់និងម្ខាងទៀតមានគ្នា2នាក់បានបង្កអំពើហិង្សាលើគ្នាទៅវិញទៅមកដោយមានកាន់កាំបិតចុងស្រួចនិងដាច់ទីបជ្រុងនៅចំណុចខាងមុខផ្សារ Prince Tham Square ផ្លូវព្រះនរោត្តមភូមិ10សង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនរាជធានីភ្នំពេញបានបណ្ដាលឲ្យជនជាតិចិនម្នាក់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋកម្លាំងល្បាតមូលដ្ឋានអាវុធហត្ថខណ្ឌចំការមុនបានចុះអន្តរាគមន៍ដល់ទីតាំងកន្លែងកើតហេតុភ្លាមៗធ្វើការបង្ក្រាបនិងឃាត់ខ្លួនគូភាគីសរុបបានចំនួន6នាក់ជនដៃដល់1នាក់និងភាគីខាងអ្នកស្លាប់5នាក់យកទៅមូលដ្ឋានអាវុធហត្ថខណ្ឌដើម្បីស្រាវជ្រាវតាមនីតិវិធីក្រុមវិធានការជំនាញរបស់សមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញគូភាគីបានសារភាពឲ្យដឹងថាដំបងឡើយបាក់ពួកខាងជនរងគ្រោះដែលស្លាប់មានគ្នា7នាក់បានមកទារប្រាក់ភាគីជនដៃដល់ដែលមានគ្នា2នាក់ហើយបង្កឲ្យមានការឈ្លោះប្រកែកគ្នារហូតឈានដល់ការវាយតប់គ្នាភ្លាមនោះជនដៃដល់ម្នាក់ក្នុងចំណោមគ្នា2នាក់ត្រូវបានភាគីដែលមានគ្នា7នាក់ដេញវាយរត់ចូលទៅក្នុងម៉ាត់មួយក្បែរកន្លែងកើតហេតុនិងបានទាញយកកាំបិតចុងស្រួចដែលដាក់តាំងលក់នៅក្នុងម៉ាត់ដេញចាក់ភាគីម្ខាងទៀតរហូតបណ្ដាលឲ្យស្លាប់ម្នាក់នៅនឹងកន្លែងគូភាគីទាំង6នាក់ត្រូវបានកម្លាំងជំនាញការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញចោទប្រកាន់ក្នុងបទល្មើសព្រហ្មទណ្ឌទាំងអស់គ្នានិងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ